你好。 你好。 你好 នោះគឺជម្រាបសួរ ចា 你好吗 你好吗 你好ម៉ាក់ម៉ាក់ប៉ាថៃ 你好ម៉ាក់ប៉ាថៃ 你好ពូពូថៃ 你好ពូពូថៃ 你好我爱你ពូថៃ ហ៎ 你好我爱你ពូថៃ你好你好 你好 我爱你 我爱你 ពូថៃ ពូថៃ ជាជា តិចតិច ជាជា ជាជា ស៊ីអបស៊ីអបម៉ៃខ្លាំងខ្លាំង ស៊ីអមម៉ៃអ៊ីខ្លាំងខ្លាំង ស៊ីអបប៉ាសងខ្លាំងខ្លាំង ស៊ីអប៉ាខងខ្លាំងខ្លាំង យ៉ាស៊ីអបម៉ាអ៊ីខ្លាំងខ្លាំងស្អប់ម៉ាអ៊ីខ្លាំងខ្លាំងស៊ីអបប៉ាសងខ្លាំងខ្លាំង ទៀតល្អណា អញអស់និយាយមក អូយបងស៊ីសួរស៊ីសួរម៉ាអ៊ីស៊ីសួរអ៊ីអឺអឺអ៊ីត្នេចង់បរៀនគាត់ភាសាចិនតិចបានអត់អឺបងសុំអ៊ីរៀនខ្ញុំបរៀនចិនអ៊ីតិចបាន រៀនចិនទៅអី ថ្ងៃនេះសែនចិនចង់បរៀនចិនតិចឲ្យគ្នាចេះចិនចេះអីខ្លះទៅបងឲ្យឃើញខ្ញុំឯកសណ្ឋានគ្រូចិនទាំងមូល តើលោកកូនចង់រៀនចិនដែរ ខ្ញុំរៀន ខ្ញុំរៀនបានខ្ពស់ខ្ញុំចောက်អនុបណ្ឌិត រៀនរបៀបម៉េច រៀនពីរបៀបហៅម៉ាក់ហៅប៉ាចេះសែនចេះអីហ្នឹងឲ្យក្រុមហ៊ុនជោគជ័យរីកចម្រើនអី មានលេងចេញដូចថ្ងៃមុនទៀត អត់មានទេស្មោះត្រង់ រៀនតែ2 3ម៉ាត់បាន 2 3ម៉ាត់បានតែអីមកតាមបងអី ទៅរៀនអាណាថតអាហ្នឹងមក នេះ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 តាបាទ កុំឲ្យទៅឆ្ងាយពីភ្នែកខ្ញុំ បាយបាយនេះមកអញ្ចឹងនឹងបាននេះហ្នឹងអីអីប្លង់នេះគឺបងបរៀនអីទៅកូរ៉េយូរដែររៀនចិនអត់ អត់ អត់ដែររៀនចិនទេ អត់ដែរ ជិះរៀនតែកូរ៉េទេ រៀនតែភាសាកូរ៉េ ត្រូវម៉ាច់បងជាគ្រូចិនស្រាប់បាទហើយបងរៀនចិនប្រហែលជា9ឆ្នាំប៉ុន្តែដោយសារតែក្នុងមួយឆ្នាំបងរៀនតែមួយពាក្យទេអញ្ចឹងបងចេះ9ពាក្យដែរអញ្ចឹងណាអ៊ីអញ្ចឹងអ៊ីចង់ចេះអត់ ចង់ អូខេអញ្ចឹងអ៊ីមើលទៅមុខនេះថ្ងៃនេះយើងសែនចិនហ៎អ៊ី ចា អញ្ចឹងអ៊ីធ្វើដៃតាមបងនេះទៅចេះហ៎បងខ្ញុំតិចមើលខ្ញុំព្រៀនចង់ឲ្យកូនចេះអត់ តើព្រៀនហើយ គ្រូគ្រូគ្មានគ្រូណាដែលមិនចេះនៅហត់ទេ ចាំតែស្ដាប់ពាក្យបរៀនទេ តើបាទតើ你好 你好 你好 នោះគឺជម្រាបសួរ ចា 你好吗 你好吗 你好ម៉ាក់ម៉ាក់ប៉ាថៃ 你好ម៉ាក់ប៉ាថៃ 你好ពូពូថៃ 你好ពូពូថៃ 你好我爱你ពូថៃ你好我爱你ពូថៃ你好你好 你好我爱你 我爱你 ពូថៃ ពូថៃ ជាជា តិចតិច ជាជា ជាជា ណែស៊ីអបម៉ៃអ៊ី អាហ្នឹងគេបានន័យថាម៉េចកូន ណា គេបានន័យថាម៉េច មកយល់ដែរ ចាំខ្ញុំបកប្រែស៊ីអបស៊ីអបស៊ីអបម៉ៃអ៊ីខ្លាំងខ្លាំង ស៊ីអបម៉ៃអ៊ីខ្លាំងខ្លាំង ស៊ីអបប៉ាសងខ្លាំងខ្លាំង ស៊ីអបប៉ាខងខ្លាំងខ្លាំង យ៉ាអឺវ៉ៃនេះពូថៃ វ៉ៃនេះពូថៃ នេះដឹងប្រែថាម៉េចអត់ចេះតែប៉ុណ្្នឹងបានអីបាទស៊ីអបម៉ាអ៊ីខ្លាំងខ្លាំងស្អប់ម៉ាអ៊ីខ្លាំងខ្លាំងស៊ីអបប៉ាសងខ្លាំងខ្លាំង ទៀតល្អណាឲ្យព្រៀនក្មេងព្រៀនឲ្យថឹងត្រូវមកទៅព្រៀនតែលែកលក់លែកលក់ចាំកូនខ្ញុំអញ្ចឹងណាថ្ងៃក្រោយពូថៃហៅឡើងឲ្យមកច្រឡំអ៊ំថៃកូនថ្ងៃក្រោយមកប្រាប់ហ៎ហើយក៏ដោយអត់លេហៅពូថៃណាអ៊ំថៃអ៊ំអត់ទេហៅអ៊ំថ្ងៃក្រោយស្ដាប់តាមម៉ាក់ អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានពីរជម្រើសថ្នាំដុសធ្មេញយិនសិនខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន។